ไงนี่แคลสโนว์สะอาดแน่กระปงแคลสโนว์เนี่ยให้ให้ออกสังให้แล้วก็แคลสโนว์ให้ก็ได้ก็มองคงจะสังได้ก็จะสังแล้วมือระเบียบจะสังมื้อจังมั้ยเนี่ยខ្ញុំអត់ចេះចាក់ឯងមកនៅអាមេរិក10ឆ្នាំអត់ចេះចាក់សាំងទេឥឡូវដបងឡាយក៏ដាក់កាតបងចាក់សាំងហើយសាំងនៅស្រុកនេះអត់មានអ្នកចាក់ឲ្យទេវាមានកន្លែងខ្លះគេចាក់ឲ្យមានកន្លែងខ្លះគេអត់ចាក់ឲ្យទេអញ្ចឹងណាហើយនេះចេញមកចាក់ខ្លួនឯងនេះស្នូទៅចាក់មិនក៏ត្រូវតាញាក់មកមកនេះទីមកពូតែចាក់សាំងឯអ្នកចាក់សាំងក៏ល្ងាអ្នកថតរូបក៏ល្ងាដែរនេះចាក់សាំងខ្លួនឯងមិញចុចប៉ុន្មានដុល្លារមិញយកក៏ចាក់យកមកពេញអានេះបើយើងចាក់មកពេញអញ្ចឹងចាក់ប្រហែលចាក់ដល់វាកាត់ក្នុងអានេះបើយើងចាក់មកពេញអញ្ចឹងវារត់វារត់ឲ្យមកពេញអញ្ចឹងទៅវាអស់ប្រហែលអញ្ចឹងវាកាត់លុយក្នុងកាតយើងអញ្ចឹងណាអឺចាក់ចេញមកថតឲ្យមើលលេងនេះអូអូឈ្នោមកស្នៅកំពុងធ្លាក់ហ្នឹងអឺជាអស់ម៉ានេះឡាននេះដាក់មកពេញដាក់មកពេញអស់ម៉ានរៀលកន្លែងចាក់សាំងគេគឺមិនអត់មានអ្នកនិយាយទៅចង់យើងចង់ចាក់សាំងអញ្ចឹងយើងចាក់ខ្លួនឯងអញ្ចឹងណាហើយហីខាងក្នុងនោះយើងចូលទិញអាវ៉ាន់អីអញ្ចឹងទៅអូយខែតិចពិបាកដល់ខែតិចម្នាក់ម្នាក់ខ្លាចខ្ជិលនឹងចង់ចាក់សាំងនឹងបណ្ដោយហើយអាខែតិចធ្លាក់ស្នូទៀតនេះមិនបាច់ទេចាក់មកពេញអឺឡានហើយឯងអូស្នូមកខ្លងអូអូយបានហើយអូខេបាយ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 